លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅពេលនេះសុខាដាច់បាយហើយដោយគ្មានអ្នកហៅឡើយមកលុតជង្គង់សុំទោសអឹមជីវ៉ាទាំងយំតារាតិកតុកសុខាបានទៅលុតជង្គង់សុំទោសលោកអឹមជីវ៉ាទាំងយប់ដោយសារនាងព្រមទទួលកំហុសគ្រប់បែបយ៉ាងទាំងអស់នេះបើយោងតាមការបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook របស់លោកអឹមជីវ៉ាដោយលោកបានសរសេររៀបរាប់ថាយប់នេះសុខាមកលុតជង្គង់សុំទោសខ្ញុំទាំងយប់នៅហាងប្អូនស្រីយាយយេដោយសារនាងព្រមទទួលកំហុសគ្រប់យ៉ាងទាំងអស់ព្រោះតាំងពីនាងបានសារភាពថាតាំងពីនាងចេះប្រមាថមើលងាយខ្ញុំគឺសុខាគ្មានអ្នកហៅឡើយទេសូម្បីតែបាយហូបក៏គ្មានហូបផងពេលនេះនាងដាច់ចិត្ត សុំមកជួបខ្ញុំនឹងសុំលុយមួយចំនួនដើម្បីទិញអីហូមដោយសារនាងដាច់បាយហើយបើគិតថាគាត់ខុសហើយចេះកែខ្ញុំលើកលែងឲ្យចោះហើយយប់នេះខ្ញុំបានឲ្យលុយទៅនាងចំនួន10ម៉ឺនរៀលឲ្យនាងបានទិញអីហូមនាងបានប្រាប់ថាសូមឲ្យបងប្អូនទាំងអស់ហៅនាងទៅឡាយដើម្បីបានលុយទិញបាយហូបដើម្បីចិញ្ចឹមក្រពះផង គ្រប់យ៉ាងខ្ញុំបានអភ័យទោសឲ្យសុខាអស់ហើយអំពើល្អក៏ខ្ញុំបានធ្វើហើយដែរអ្វីសំខាន់គឺធ្វើជាមនុស្សពេលខុសចេះកែហើយត្រូវទទួលស្គាល់ការពិនដោយក្តីគោរពអំពីខ្ញុំបានអឹមជីវ៉ាចាទីបំផុតសុខាគឺអត់មានអ្នកហៅឡាយឥឡូវនេះគឺដល់ពេលដែលដាច់បាយហើយទើបមកលុតជង្គង់សុំទោសអឹមជីវ៉ាដោយផ្ទាល់ ថែមទាំងបានរៀបរំទុកលំបាករបស់ខ្លួនដោយគ្មានលុយសូម្បីតែទិញអីហូបដោយសារតែគ្មានអ្នកហៅឡើយដូចនេះអឹមជីវ៉ាក៏បានឧបត្ថម្ភប្រាក់ឲ្យ10ម៉ឺនដើម្បីឲ្យសុខាទិញអីហូបនេះដោយសារតែភាពអំនួតក៏ដូចជាក្អេងក្អាងនឹងអ្វីដែលខ្លួនកំពុងមានទើបធ្វើឲ្យសុខាធ្លាក់ខ្លួនមកដល់កម្រិតនេះ បើសិនជាគេចេះក្តាប់យកឱកាសមិនមានភាពអំនួតពេកនោះសុខាប្រហែលជាឡើងកោតកាន់តែខ្លាំងហើយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា